អើយអាកាសសិងអានេះដូចល្អដល់ហើយប៉ុន្តែដូចមិនរកភ្លៀងមិនគេមិនឡើងខ្មៅចំកង់ដៃណាគេរំទុកចោលយកពាក់សិនឥឡូវខ្ញុំដល់ណាឯហ្នឹងឬមកក៏ខ្ញុំវិលត្រឡប់មករកសម័យក្រុងអង្គរវិញទៅអូយសប្បាយចិត្តហ៎សប្បាយផងភ័យផងអីតើលឺសលេគេហ្នឹងអូយគេហាក់មកអឺចំមិនយកសាប់ទេដេកថ្ងៃចង់បានមកហ្នឹងតែពេលខ្ញុំធ្វើលេងទៅបងប្អូនទាំងអស់គ្នាប៉ុន្តែសាក់សម័យមើលបើសិនសុកសុកយើងបានវិលត្រឡប់ទៅរកសម័យក្រុងអង្គរវិញមិនដឹងជាលុយយ៉ាងណាប៉ុន្តែខ្ញុំមកនេះក៏មានតម្លឹងល្អប្រាប់អ្នកនរគ្នាដែរដោយសារតែនៅ Aeon Mall សែនសុខ City គឺកំពុងតែមានជាមួយនឹង event មួយដែលមានផ្ទាំងទស្សនីយភាពរបាំក្បាច់បុរាណខ្មែរនិងរឿងព្រះបាទជ័យវរ្ម័នទី7ធ្វើឡើងនៅថ្ងៃទី5ទី6ខែកក្កដាឆ្នាំ2025នឹងឯងនៅវេលាម៉ោង9ព្រឹករហូតដល់ម៉ោង9យប់អ្នកនរគ្នាអាចទៅចូលរួមបានហើយសំខាន់ណាស់យើងអាចតែងជាមួយនឹងឈុតសម័យអង្គរបានទៀតដែលយើងអាចតែងជាមួយគ្រួសារក៏បានតែងម្នាក់ឯងក៏បានដែរអញ្ចឹងកុំភ្លេចទៅចូលរួមទាំងអស់គ្នាណាbye bye.